ជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់កំសាន្តដូចតទៅស្បាយនកាលអតីតកាលអ្នកណាដែលមិនមានអ្នកខ្លះកំសាន្តខ្លះសប្បាយខ្លះក៏អន់ឃ្លានប្រៀបដូចរឿងនិទានអ្នកខ្លះរស់ឯការស់នៅពឹងអ្នកណាដើម្បីតាសោខ្លួនទីពឹងខ្លួនកុំចង់ពឹងលើហោរឿងខ្លះគ្មានលើកទី2កុំចាំលើកក្រោយលើកចាក់លើកចោលរឿងជីវិតដូចជារឿងនិទានមិនស្នេហ៍បានរៀនរឿងនិទានក៏ជាការបិទភ្ជាប់ចង់ចិត្តចង់ល្អផុសផង់មានគណិតឌីកូដូចជាផ្សិតពេលអាយុ18ខ្ញុំកើតដូច20ជាងដូច20ជាងដល់សំពីតលើខ្លួនឯងព្រោះចិត្តរមជឿនអរណាក៏ដែរស៊ីណាទៀងអោខ្ញុំលោកក្នុងភពមួយនេះចង់ឲ្យខ្ញុំក្លាយជាសន្តិស្មៃអានសងខ្លះសប្បាយខ្លះក៏អន់ឃ្លានប្រៀបដូចរឿងនិទានអ្នកខ្លះរស់ឯការស់នៅពឹងអ្នកណាដើម្បីតាហាមានតែអាត្មានខ្លួនឯងប្រៀបដូចរឿងនិទានអត់តាហេតុណោនេះថោមានកលិបារពើឃើញសោខ្លួនទីពឹងខ្លួនកុំចង់ពឹងលើហោខ្លះគ្មានលើកទី2កុំចាំលើកក្រោយលើកចាក់លើកចោលរឿងជីវិតដូចជារឿងនិទានមិនស្នេហ៍បានរៀនរឿងនិទានក៏ជាការបិទភ្ជាប់ចង់ចិត្តចង់ល្អផុសផង់មានគណិតឌីកូដូចជាផ្សិតពេលអាយុ18ខ្ញុំកើតដូច20ជាងដូច20ជាងដល់សំពីតលើខ្លួនឯងព្រោះចិត្តរមជឿនអរណាក៏ដែរស៊ីណាទេ